តាស្ងីជនជាទីគោរពប្រមុខ NATO បានទទួលស្គាល់ថាការវាយលុកទ្រង់ទ្រាយធំជាថ្មីរបស់រុស្ស៊ីនៅអ៊ុយក្រែនបានចាប់ផ្ដើមហើយតែប៉ុន្មានថ្ងៃទៀតប៉ុណ្ណោះមុននឹងសង្គ្រាមឈ្លានពានរបស់ទីក្រុងមូស្គូឈានចូលគម្រប់ខួប1ឆ្នាំនេះបានតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី14ខែកុម្ភៈឆ្នាំ2023ក្រមមន្ត្រីយោធាអ៊ុយក្រែនបានឲ្យដឹងថាទីក្រុងបាក់មូតស្ថិតនៅភាគខាងកើតនៃប្រទេសកំពុងប្រឈមមុខនឹងការបាញ់ផ្លោងដោយគ្រាប់កាំភ្លើងធំយ៉ាងសម្បើមពីសំណាក់កងកម្លាំងរុស្ស៊ីខណៈដែលប្រមុខអង្គការ NATO បានគាំទ្រនៅរបាយការណ៍ដែលថាប្រតិបត្តិការវាយលុកទ្រង់ទ្រាយធំសារជាថ្មីរបស់រុស្ស៊ីបានចាប់ផ្ដើមហើយតែប៉ុន្មានថ្ងៃទៀតប៉ុណ្ណោះមុននឹងសង្គ្រាមឈ្លានពានរបស់ទីក្រុងមូស្គូឈានចូលដល់កម្រិតខូប1ឆ្នាំនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី14ខែកុម្ភៈឆ្នាំ2023ក្រមមន្ត្រីយោធាអ៊ុយក្រែនកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះបាននិយាយថាទាហានអ៊ុយក្រែនដែលកំពុងតស៊ូប្រយុទ្ធអរិយាពេជាច្រើនខែមកនេះបាននឹងកំពុងប្រឈមមុខនឹងការវាយប្រហារជាថ្មីមួយដែលនៅក្នុងនោះទីតាំងជាច្រើនកន្លែងនៅក្នុងទីក្រុងបាក់មូតបាននឹងកំពុងស្ថិតនៅក្រោមការបាញ់ផ្លោងគ្រាប់កំភ្លើងធំជុំវិញនឹងស្ថានភាពសង្គ្រាមនេះដែរអគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg បានគូបញ្ជាក់ប្រាប់អ្នកសារព័ត៌មាននៅក្នុងទីក្រុងប្រ៊ុយសែលយ៉ាងដូចនេះថាអ្វីដែលយើងកំពុងឃើញនោះគឺពួកគេចង់សម្ដៅទៅលើរុស្ស៊ីកំពុងបញ្ជូនកងកម្លាំងបន្ថែមអាវុធបន្ថែមនិងបង្កើនសមត្ថភាពបន្ថែមដែលនេះគឺជាការចាប់ផ្ដើមនៃការវាយលុកសាជាថ្មីមួយទៀតក៏បញ្ជាក់ផងដែរថាទីក្រុងបាក់មូតនាពេលបច្ចុប្បន្ននេះគឺជាកម្មវត្ថុចម្បងមួយរបស់លោកប្រធានាធិបតី Vladimir Putin ដែលចង់ឲ្យកងទ័ពរុស្ស៊ីវាយដណ្ដើមកាន់កាប់ទីក្រុងនេះឲ្យបានត្បិតទីក្រុងមួយនេះនឹងផ្ដល់មូលដ្ឋានយុទ្ធសាស្ត្រថ្មីមួយដ៏សំខាន់សម្រាប់ទីហានរុស្ស៊ីនៅក្នុងតំបន់ Donet និងជាជ័យជំនះដ៏កម្រមួយក្រោយប្រជ័យជាបន្តបន្ទាប់នាពេលកន្លងមកការវាយប្រហារទៅលើទីក្រុងបាក់មូតធ្វើឡើងនៅក្រោមប្រតិបត្តិការដឹកនាំដោយទាហានស៊ីឈ្នួករុស្ស៊ីដែលបានប្រកាសពីជោគជ័យតិចតួចមែនពិតតែវាគឺជាការរីកចម្រើនទៅមុខដោយសន្សឹមសន្សឹម